បាទសូមជម្រាបសួរដល់ប្រិយមិត្តទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំមានព័ត៌មានមួយដែលមានចំណងជើងថាទោះមិន make up ក៏មុខស៊ីនរបស់លោកជំទាវលីយ៉ាណានៅតែមានសម្រស់ស្អាតខ្លាំងបាទមានវីដេអូសម្រស់ស្រស់ស្អាតរបស់ព្រះយាលោកអុកញ៉ាហុងពីវពលគឺលោកជំទាវលីយ៉ាណាដែលត្រូវបានមហាជនកោតសរសើរនិងចាប់អារម្មណ៍ជាខ្លាំងបាទទោះបីជាមានកូនស្រីមួយហើយក៏ពិតមែនក៏លោកជំទាវនៅតែរក្សាបានរូបរាងបានយ៉ាងស្អាតផងដែរហើយជាពិសេសរាល់ពេលតបតែងខ្លួនចូលកម្មវិធីធំៗលោកជំទាវវ័យក្មេងរកនេះពិតជាពូកែតែងខ្លួនខ្លាំងណាស់មិនថាសម្លៀកបំពាក់ស្បែកជើងគឺស័ក្តិសមនឹងរូបរាងជាស្ត្រីខ្មែរតែម្ដងហើយជាក់ស្ដែងប្រិយមិត្តជាច្រើនធ្លាប់តែបានឃើញរូបសម្រស់លោកជំទាវតាមរយៈរូបភាពបង្ហោះលើគណនី IG មួយការផាត់មុខតបតែងខ្លួនតែប៉ុណ្ណោះក៏ប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះលោកអ្នកប្រហែលជាមិននឹកស្មានទេថាមុខស៊ីនរបស់លោកជំទាវលីយ៉ាណាទោះជាមិន make up ក៏នៅតែមានសម្រស់ស្រស់ស្អាតទាក់ទាញជាងនេះទៅទៀតនោះចំពោះខ្សាច់មុខលោកជំទាវពិតជាស្រស់ស្អាតនៅក្មេងគួរជាទីចាប់អារម្មណ៍តែម្ដងបាទសូមអញ្ជើញទស្សនាវីដេអូទាំងអស់គ្នាបាទ បាទព័ត៌មាននេះគឺមានតែប៉ុណ្្នឹងឯងបាទហើយក៏សូមអរគុណចំពោះការទស្សនាវីដេអូនេះហើយសូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតបាទសូមអរគុណនិងសូមជម្រាបលា